នីរ៉ូសែលថ្ងៃទី20ខែតុលាឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យអាយកូដាំសុលតានអាប់ដុលរ៉ាម៉ាន់អាម៉ាសេតនាយកប្រតិបត្តិនៃមូលនិធិសូឌី Saudi Fund for Development SFD ចូលជួបសម្ដែងការគួរសមនឹងពិភាក្សាការងារក្នុងឱកាសនៃការចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានក្រមប្រឹក្សាสหប្រតិបត្តិការឆូងសមុទ្រនៅទីក្រុងរយ៉ាតប្រទេសរាជជាណាចក្រអារ៉ាប៊ីសាអូឌីតក្នុងឱកាសនៃជំនួបនេះអាយវ៉ូដមនាយកប្រតិបត្តិមុនីធីបានសម្ដែងនៃការអបអរសាទរជូនចំពោះសម្ដេចធិបតីក្នុងឱកាសនៃការចូលកាន់មុខដំណែងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនីតិកាលទី7នៃរដ្ឋសភា ព្រមទាំងបានជម្រាបជូនសម្ដេចធិបតីនាយករដ្ឋមន្ត្រីអំពីបំណងក្នុងការផ្ដាល់ហិរញ្ញបត្រទីនដល់ប្រតិកម្មពួកជាគណៈដែលមូលនីតិនេះតែងបានចូលរួមគ្រប់ត្រួតដល់ការជំរុញឲ្យមានកํานានប្រកបដោយចារិយាភាពរបស់បណ្ដាប្រទេសកម្ពុជាអភិវឌ្ឍនានាជាពិសេសនៅក្នុងវិស័យមួយចំនួនដូចជាវិស័យអប់រំនិងកិលាសុខាភិបាលនិងកមនាគមន៍ជាដើម ជាការឆ្លើយតបសម្ដេចធិបតីបានសម្ដែងនៃការស្វាគមន៍ចំពោះជំនួបជាមួយថ្នាក់ដឹកនាំមុនីតិសាអូឌីសម្រាប់ការអភិវឌ្ឍនិងបានថ្លែងអំណរគុណចំពោះបំណងក្នុងការភ្ជាប់ទំនាក់ទំនងនឹងផ្ដាល់ហេរ៉ង់បាទីនដល់រាជរដ្ឋាភិបាលកម្ពុជាទន្ទឹមនឹងនេះសម្ដេចធិបតីក៏បានលើកឡើងផងដែរអំពីសក្តានុពលនៃកិច្ចសហប្រតិបត្តិការរវាងរាជរដ្ឋាភិបាលកម្ពុជានិងរាជរដ្ឋាភិបាលអារ៉ាប៊ីសាអូឌីតពាក់ព័ន្ធនឹងវិស័យវិនិយោគ tê sở chó, nắng thả mô bố có cả làng vĩnh chế bị xét vị sạch cả sĩ căm. ជារួមសម្តេចធិបតីនឹងឯកឧត្តមនិយោប្រតិបត្តិមូលនិធិសូឌីសម្រាប់ការអភិវឌ្ឍបានគាំទ្រចំពោះកម្ពុជាក្នុងការផ្ដាល់ហិរញ្ញប៉តិមានដល់រដ្ឋរដ្ឋាភិបាលកម្ពុជាជាពិសេសសម្រាប់បំរើឲ្យការអភិវឌ្ឍវិស័យកសិកម្មនិងការកសាងហេដ្ឋារចនាសម្ព័ន្ធរពោវ័នដោយសម្តេចធិបតីបានអញ្ជើញថ្នាក់ដឹកនាំមូលនិធិសូឌីសម្រាប់ការអភិវឌ្ឍមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាដើម្បីបន្តពិភាក្សាអំពីកិច្ចការនេះជាមួយនឹងបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជា រ៉ាសៀលថ្ងៃទី20ខែតុលាឆ្នាំ2023សម្តេចមហាបវរធបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានជួបពិភាក្សាការងារជាមួយព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាមិនប៊ិនអាប់ដុលឡាស៊ីសអាស៊ុតរជ្ជទាយាទនិងជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតក្នុងឱកាសនៃការចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានក្រុងប្រាក់សាសហប្រតិបត្តិការឈូងសមុទ្រនៅទីក្រុងរិយ៉ាដព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីត នៅក្នុងជំនួបនេះព្រះអង្គម្ចាស់នាយុរដ្ឋមន្ត្រីបានអបអរសាទរចំពោះសម្ដេចធិបតីក្នុងឱកាសនៃការចូលកាន់ដំណែងជានាយុរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងនីតិកាលទី7នៃរដ្ឋសភាព្រមទាំងបានជម្រាបជូនសម្ដេចធិបតីអំពីទិសដៅប្រកបដោយសក្តានុពលក្នុងការលើកកម្ពស់ទំនាក់ទំនងរវាងកម្ពុជាអារ៉ាប៊ីសាអូឌីតសម្ដេចឈានទៅបង្កើនកិច្ចសហប្រតិបត្តិការលើវិស័យសំខាន់ៗមួយចំនួនជាអាច វិស័យពាណិជ្ជកម្មវិនាយកធម្មពលនិងវិស័យសក្តានុពលដូចតែទៀតដើម្បីសម្រេចបាននៅផលប្រយោជន៍រួមសម្រាប់ប្រទេសនិងប្រជាជនទាំងពីរជាការឆ្លើយតបសម្តេចធិបតីបានចូលរួមអបអសាតោចម្ពោះជោគជ័យរបស់អារ៉ាប៊ីសាអូឌីតក្នុងការធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជាអាស៊ានក្រុមប្រឹក្សាសាខាប្រតិបត្តិការឆូងសមុទ្រជាលើកដំបូងនេះនឹងបានសំដែងនៅការពេញចិត្តចម្ពោះវឌ្ឍនភាពរីកចម្រើននៃដំណាក់ដំណងថ្មីភីកីរវាងកម្ពុជាជាមួយអារ៉ាប៊ីសាអូឌីត ដោយដដែលឆ្លក់បញ្ចាំងតាមរយៈការសម្្រេចបង្កើតស្ថានឯកអគ្គរដ្ឋទូតអារ៉ាប៊ីសាអូឌីតប្រចាំនៅកម្ពុជាជាដើមឆ្លងតាមកិច្ចពិភាក្សានេះនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរបានបញ្ហានការបដិញ្ញាចិត្តរួមក្នុងការពង្រឹងនិងពង្រីកទំនាក់ទំនងបន្ទែមទៀតដោយបានឯកភាពលើទិសដៅនៃការបង្កើតយន្តការ twephiky ដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការលើវិស័យសក្តានុពលមួយចំនួនដូចជាវិស័យពាណិជ្ជកម្មវិនិយោគនិងវិស័យផ្សេងៗទៀតដែលជាផលប្រយោជន៍រួម